bà ui da nó xuống chồng ô bồn này mới chui comment tới ủng hộ nhập ni ủng hộ nó chỉ màu tính mắt đó nên ủng hộ nó chồng lôi mà ủng hộ mở pi hàng cao à ủng hộ mình vào ni lên đi mà đo vót mũi tê ra bông bông là cọp đi vót con lung mà lu mà vai vai mỗi vót vai vai một con vót vai vai lời xài chi châu mới bông bông trong đó không thuê đi dừng tranh mau bị phơi chứ ơi vót trên lung lục luôn mình đã chỉ cần ơi phơi rót phơi bông bông ni bông bông nó chỉ màu tính mắt đó nên bộ nó chồng lôi mà bông bồn mở pi hàng cao à bông mình à đam phồn đã làm khiêu rồi lấy tầm liên hai ăn mấy bông bồn khiêu ngực đam đó mà chân trăm ơi cái thực thiếp phải là bên thằng con vót mình mà đo một bồn đó là vót vai ba một bồn đọc này đo mũ sân một bồn đo mũ sân vót vai ba ba một bồn lan khôiទៀតធំតោសិនបងប្អូនចាំយើងថតចូលមើលនេះវិហារបើជំរាបសួរពុកម៉ែបងប្អូនអំពូមីងយាយតាទាំងអស់គ្នាផងដែរបាទឥឡូវនេះខ្ញុំបានមកដល់វត្តស្វាយផ្អែមហើយបន្ទាប់ពីវត្តជន្លង់មលូបងប្អូនទាំងអស់គ្នាថតថ្ងៃតែមួយគ្នាថ្ងៃទី7ខែមីនាដែរបងប្អូន2026ឥឡូវយើងមើលទស្សនភាពទាំងអស់គ្នាបាទនេះបងប្អូនមានស្រះទឹកនេះស្រះបងប្អូនមានឈោកមានអីដាក់ដុំថ្មដុំអីនេះបរិវេណខាងក្នុងវត្តវិហារមានរូបគំនូរនៅលើបងប្អូនរូបគំនូរនៅលើរូបព្រះពុទ្ធរូបអីចឹងណាអូនេះវិហារឆាន់ចាស់អូមានរូបបដិមាព្រះពុទ្ធនៅលើនឹងដែរថាបងប្អូនរូបបដិមាអត់តន់ទេនៅទុកនៅសាលាឆាន់មួយទៀតវត្តស្វាយផ្អែមនេះអូតំសាងសង់ឆ្នាំ2016នេះដែរបងប្អូនគ្រិស្តសករាជ2016ទៅតែសាងសង់ដែរទេឥឡូវនេះ2026 10 ឆ្នាំបងប្អូន10 ឆ្នាំហើយវត្តស្វាយផ្អែមនេះបងប្អូនបរិវេណខាងក្នុងវត្តបាទអូយ៉ាឈុំចំបងប្អូននេះមកជួយខមមិនទៅបងប្អូនភ្ញាក់ព្រឹតមិញបងប្អូនទុកកាមេរ៉ាឲ្យស្ងាត់មើលរៀងស្ងប់ស្ងាត់ដែរបងប្អូនឮតែសំឡេងសត្វជុំនេះតែកន្លែងនោះចិត្តផ្លូវរៀងឮសំឡេងម៉ូតូ12ដែរឃើញស្ងប់ស្ងាត់អត់បងប្អូនទាំងគ្នាបាទនៅក្នុងវត្តស្ងប់ស្ងាត់ណានោះព្រះសង្ឃលោកកូនណែនឹងព្រះសង្ឃអង្គផ្សេងកំពុងតែកាប់ឆ្ការដីដាំដំណាំបងប្អូន
នេះមានបងប្អូនយើងមកដែរមកកន្លែងកត់ប្រជាអន្តការវត្តដែរណាបងប្អូនមកមើលឬក៏មកមិនយ៉ាងហ្នឹងខ្ញុំអត់ដឹងដែរបងប្អូនអរគ្នាស្ងប់ស្ងាត់ដែរបងប្អូនស្ងប់ស្ងាត់ល្អក្នុងបរិវេណវត្តហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបងប្អូនអរគ្នាអត់មានអីរៀបរាប់ទៀតទេបងប្អូនបាទមានតែអរគុណបងប្អូនអរគ្នាដែលបានទស្សនាវត្តវីដេអូរបស់ខ្ញុំបាទបងប្អូនអរគ្នាខ្ញុំអត់ចង់ហ៊ាននិយាយបងប្អូនអត់ចង់ហ៊ាននិយាយលឺមានអីមិនអីបងប្អូនដូចមិនអីអត់ហ៊ាននិយាយលឺមានបើចឹងនេះក៏បានស្កប់ស្ងាត់បើសិនមានមនុស្សច្រើនអីចប់ហើយនិយាយឡើងចាញ់ហើយបងប្អូនអរគ្នាបងប្អូនឥឡូវមើលខ្លងទ្វារមុនយើងចេញទៅវិញបងប្អូនបាទចឹងអស់ហើយបងប្អូនមានតែជម្រាបលាបងប្អូនទាំងអស់គ្នាបាទ